បាទជំរាបសួរបងប្អូនហ្នឹងហើយអានេះគឺជាប្រលួតតាខេបាទរបួតតាខេបាទបាទរបួតនេះអ្នកខ្លះហៅរបួតអ្នកខ្លះហៅប្រលួតបាទហ្នឹងហើយអឺមួយឈុតនេះបាទទើបនឹងធ្វើពុំហើយបាទចាក់ឲ្យបងគាត់នៅខាងព្រៃវែងបាទគាត់កំងហ្នឹងហើយឥឡូវហើយបាទ100%ហើយបាទហើយវីដេអូបាទមុននោះខ្ញុំបង្ហាញបាទក្រឡឹងបាទក្រឡឹងឈើដើម្បីធ្វើប្រលួតតាខេបាទអញ្ចឹងដើម្បីបានប្រលួតស្មាច់បាទយើងក្រឡឹងឈើបាទទីមួយយើងក្រឡឹងឈើបាទក្រឡឹងឈើ3កណាត់4កណាត់ហ្នឹងដើម្បីយកមកចាក់យកសម្បកពុំបាទក្រោយពីយើងចាក់យកសម្បកពុំហើយបាទយើងបានពុំយើងយកមកចាក់បាទស្មាច់បាទយកមកចាក់ស្មាច់ចាក់ស្មាច់ហើយបាទយើងយកមកតបាទបែបនេះបាទកដាលឈើបាទកដាលឈើ